ក្នុងថ្ងៃនេះលោករីគាយើងមានប្រធានបទដែលនិយាយអំពីថាតើបងប្អូនជនរួមជាតិជួយមានទភូមិយើងដោយរបៀបណាដែលជាសំខាន់ទៅហើយយើងក៏ឃើញដែរថ្មីៗនេះគឺប្រទេសសេរីគឺបានធ្លាក់ពីអំណាចដោយសារតែកម្លាំងប្រជាពលរដ្ឋចា៎ប៉ុន្តែបច្ចុប្បន្នប្រវត្តិកម្លាំងរបស់អ្នកដឹកនាំបដិការធ្វើបាបជារៀងរហូតកន្លងមកដោយកម្ពុជាអញ្ចឹង ចាស់ស្ដាយយើងឃើញកម្ពុជាគឺអញ្ចឹងដូចគ្នាក៏ប៉ុន្តែមិនថាប្រទេសសេរីលង្កាមិនថាប្រទេសណាផ្សេងៗទេឲ្យតែកាន់អំណាចផ្ដាច់ការតែងតែដួលរលំគឺអំណាចផ្ដាច់ការនៅមិនដែលបានយល់ជាប្រវត្តិសាស្ត្រទៅហើយក៏ប៉ុន្តែអំណាចផ្ដាច់ការគឺតតាប់នៅតែបន្តតទៅទៀតទោះបីដឹងថាអាយុជីវិតរបស់អំណាចផ្ដាច់ការមិនអាចនៅបន្តទៀតក៏ដោយចុះថ្ងៃនេះផងដែរជាក់ស្ដែងនៅក្នុងសាលារៀនរបស់ខ្ញុំនៅប្រទេសកូរ៉
ជនភៀសខ្លួនក្នុងអំណាចផ្ដាច់ការនឹងដូចគ្នាឥឡូវនេះគេបានធ្វើជប់លៀងដល់ធំមួយនៅក្នុងសាលាគឺថ្ងៃនេះគឺបានរៀនទេដោយសារពួកគេសុំច្បាប់ឲ្យពួកយើងក៏យល់ព្រមដែរដោយយើងរំភើបទាំងអស់គ្នាជាមួយនឹងការផ្ដួលរំលំរបស់ផ្ដាច់ការបានហើយយើងក៏មានអារម្មណ៍ថារបស់ផ្ដាច់ការនៅក្នុងប្រទេសកម្ពុជាចាថ្ងៃនេះសេរីថ្ងៃក្រោយប្រហែលជាសែនរីហើយប្រហែលជាត្រូវទៅហើយណាអញ្ចឹងខ្ញុំសុំជាមតិ ត្រួសត្រាសពីលោកគិរីគេបន្តិចថាតើនៅពេលនៅអ្វីដែលព្រឹត្តិការណ៍កើតឡើងពីប្រទេសផ្ដាច់ការផ្សេងៗក៏ដូចជាការលើកឡើងត្រួសត្រាសរបស់ខ្ញុំហើយផ្សំជាមួយនឹងប្រធានបទរបស់យើងដែលថាតើបងប្អូនជនរួមជាតិខ្មែរនឹងជួយមានទិភាពយើងដល់របៀបណាតើលោកមានមតិអីផ្សេងដែលសម្រាប់ប្រៀបធៀបជាមួយនឹងដូចជាផ្ដល់កម្លាំងចិត្តឲ្យយុវជនយើងដែលមើលគំរូតាមគេបែបណាដែរទេចាសសូមជឿ បាទសូមជម្រាបសួរលោកពុទ្ធវណ្ណរិនសូមជម្រាបសួរអូនលេងសធិរីនិងសូមជម្រាបសួររបស់ជាតិពីចម្ងាយយើងមានសាវតាដែលជាសាក្សីកន្លងមកហើយយើងតែងតែបានជោគជ័យតស៊ូពីក្រៅប្រទេសទៅយើងនឹងចង់និយាយពីមនុស្សជាតិដែលរស់នៅក្រោមការគាបសង្កត់ ប៉ុន្តែចំពោះខ្មែរយើងនឹងគឺតេតតងនឹងរឿងការតស៊ូតាំងពីសម័យសន្ធិសញ្ញាក្រុងប៉ារីសណាយើងធ្វើតស៊ូការតស៊ូតាមប្រទេសទៅទស្សវត្ស80រហូតដល់យើងបានជោគជ័យនៅឆ្នាំ96ភ្លេតុលា96អញ្ចឹងដោយសារតែយើងតស៊ូពីខាងក្រៅទៅប៉ុន្តែសម័យនោះយើងដឹងស្រាប់ហើយយើងតស៊ូដោយគ្រឿងអាវុធ ប៉ុន្តែសម័យនេះក៏វាមិនជាខុសគ្នាដែរព្រោះជាគ្រឿងអាវុធដែលទៅតាមសំឡេងពលរដ្ឋទៅតាមស្លឹកក្រដាសទៅតាមប៊ិចផ្កាវាមានតស៊ូជាអាវុធបាញ់មានគ្រាប់រំសេះអីទេតែសម័យនោះសម័យពីដើមកៅមួយនឹងយើងមិនមាន Facebook មានអីទេបាទបើមាន Facebook ខ្លាំងឡើងកាន់តែឆាប់ជាងទៀតហើយយើងមើលលក្ខណៈទី2គឺ នៅសម័យនោះយើងឃើញថាពេលយួនដែលខ្វះការគ្រប់គ្រងពីរុស្ស៊ីក៏ត្រូវបានដកទ័ពចេញរុស្ស៊ីក៏ត្រូវដកទ័ពចេញពីអាហ្វហ្កានីស្ថានហើយសូវៀតនិងសាធារណរដ្ឋសង្គមយើងសូវៀតត្រូវបានរំលាយហើយនឹងបន្ទាប់មកអត់អាចរស់នៅក្នុងបានក៏ដកទ័ពចេញពីកម្ពុជាឲ្យយួនដកទ័ពចេញពីកម្ពុជានឹងទៅរហូតដល់មានសន្ធិសញ្ញាក្រុងប៉ារីសហើយយើងដឹងថាសម័យនេះខ្ញុំសង្ខេបឲ្យរឿងឲ្យខ្លីមកវិញ គឺមិនសូវជាខុសគ្នាដែរទេរុស្ស៊ីជួយប្រទេសណាចាណហិនហើយប្រទេសហ្នឹងគេមើលជួយសេរីជួយប្រទេសសេរីនឹងជាមួយអ៊ីរ៉ង់ដល់ពេលសូវៀតរវល់ទៅរវល់ជាមួយយូក្រេនអ៊ុយក្រេនដូចសម័យនោះសូវៀតរវល់លុកលុយអាហ្វហ្កានីស្ថានផងដែរមានកម្លាំងឯណាត្រូវតែដកទ័ពអាហ្វហ្កានីស្ថានហើយសម័យឥឡូវនេះត្រូវតែបះជើងបះដៃនៅសេរីនឹងសេរីនឹងទៅបាត់បានទេសេរីពេលជាយួនសម័យ អាហ្វហ្កានីស្ថានសម័យនោះអញ្ចឹងឥឡូវនេះឃើញថាជនប្រជាការដែលមានរុស្ស៊ីជាដើមហ្នឹងគឺត្រូវដកទ័ពចេញយ៉ាងបញ្ញាបញ្ញាអ៊ីរ៉ង់ហ្នឹងក៏ជួយទប់ជួបដែរឥឡូវប្រជារដ្ឋសេរីបុកខ្លាំងគឺឃើញអាសាទរត់ទៅកូរ៉េរត់ទៅដែររុស្ស៊ីទៅទៅទៅរុស្ស៊ីចំណែកមួយទៀតខ្ញុំចង់និយាយអំពីការតស៊ូនៅបងក្លាដែសហ្នឹងបើសូវជាខុសគ្នាដែរបាទប្រជារដ្ឋតស៊ូខ្លាំងខុសផលគ្រប់កន្លែងអញ្
ះជើងត្រូវរលំ
mùi tiết để robot to con to trao nữa chứ cứ khơi mà đây mình sau chứ không hiểu bán này cho mình sùng khan mùi tiết cứ nấu li bia nấu nấu era Saddam Hussein hay như khơi nhà Assad nấu Syria nữa to ở phía bắc mà đòi con hai thập năm ấy cứ pi bay nữa rồi sao đi ai chỉ để thua bài nữa cứ trâu tại tàu đôi khi hay hay Pritka để sùng khan mùi sùng khan thì bay nữa cứ tiếng bên đặc loam Rusi, tiếng bên đặc loam Phumi ấy nữa. Để bài ca khô ai như thế thua sầm lạp phô rốt luôn ai thua sạch sạch trâu chung mùi bị chia rốt luôn ai nữa có trâu ba chương ba đáy tôi chung mùi để được chứ nè. Mà tôi lần phía đấy dự khơi thà sầm biết thông mùi rồi bỏ hôn sáng. Đại tục bưng chân hay chân có tạ đạp tạ đua kháng xe tạ cây tạ tiết. Hay hôn sáng tay tạ quâm trô Rusi, hôn sáng quâm trô lại ná. Cứ hẹn hỏi lại nâng à lâu tạ quâm trô chân ở bên ហើយមានប្រទេសតៃវ៉ាន់នេះទេវ៉ាន់ខាន់ទ្រីផូលីស៊ីនេះក៏ត្រមមិនបានប្រមាណដែរបើទៅចិននឹងគឺមិនអោយប្រហែលជាមិនអោយប្រហែលទេណាបាទប្រហែលជាមិនអោយតែឆៃលុយឯបន្តទៀតទេព្រោះចិនកំពុងត្រាប់ទៅដែរបានជាហ៊ុនសែនងំនាំតង្កូនទាំងអីនឹងទាំងមេអីទៅសួរការបរទេសប្រាក់សុខុននឹងរួមជាមួយនឹងទីបាញ់នឹងទៅខ្ចីលុយគេកម្រិតទៅសៅទៅម្ដង មកជាមួយពីប្រទេសថៃទៀតហើយដឹងតែកន្លែងហ្នឹងក៏គេកំពុងតែមានបញ្ហាដែរអញ្ចឹងកំពុងឆ្លេងឆ្លាមែនទែនហើយខ្ញុំថារបបនេះអនុយុឯងបងប្អូនអត់នៅយុទេនឹងបះជើងដូចគ្នាហើយអញ្ចឹងរបបបងប្អូនខ្មែរត្រូវតែមានសេចក្តីសង្ឃឹមហើយដូច្នេះហើយបានសំនួរសួរថាតើយើងត្រូវជួយប្រទេសជាតិយើងដល់របៀបណាដោយសារតែយើងឃើញភ្លើងភ្លើងអាឃីវម៉ាល់តិចតិចហើយបាទបើយើងនិយាយស្រួលស្ដាប់ទៅឃើងភ្លើងនៅចុងលូហើយខ្ញុំដឹងថា
ចាខ្ញុំសូមអរគុណលោករីគីអាជាបន្តនេះគឺខ្ញុំសូមជម្រាបសួរទៅលោកពុទ្ធវណ្ណរិនវិញម្ដងបន្តពីដែលលោករីគីបានលើកឡើងអំពីដែលថាមិនថាបងឡាដេសរ៉េសរីស្រីលង្កាអ៊ីរ៉ាក់ហើយនឹងគឺជាប្រទេសផ្ដាច់ការយើងឃើញហើយប្រមាណប្រទេសនឹងគឺចាប់ផ្ដើមទៅម្ដងមួយម្ដងមួយហើយឯប្រទេសផ្ដាច់ការក៏កំពុងតែទន់ដៃទៅម្ដងតិចម្ដងតិចនៅសល់ប្រមាណប្រទេសហើយត្រឹមតែហ៊ុនសែនអីនឹងចិនហើយនឹងរុស្ស៊ីអី
Basha Alasa, that's not the same, some of the
ពេលនឹងជាពេលមួយដែលល្អដែលបងប្អូន
ដូចខ្ញុំនិយាយម្បាញ់មិញអញ្ចឹងគេថាពេលវេលាមានប្រកាសដូចរលំមិនមែនជាប្រកាសជាច្រើនមុខចូលគ្នាទៅធ្វើឲ្យប្រកាសហ្នឹងវាកាត់បានខ្លាំងទៅជារលំបាទដូចហើយយ៉ាងណាមិញកម្ពុជាក៏ដូចគ្នាដែរយើងថានៅពេលដែលថៃអាចមានរដ្ឋាភិបាលនៅពេលដែលសេដ្ឋកិច្ចចុះ អនខ្សោយនៅពេលដែលប្រព័ន្ធ EDA Taiwan ដែលដាក់ប្រទេសថៃទៅក្នុងប្រទេសដែលគេហៅថាប្រទេសប្រជាតាំងតែចាប់អ្នកប្រណាប់ប្រឆាំងរបស់កម្ពុជាក៏ដូចជាប្រទេសថៃដែលដឹកនាំដោយកូនស្រីរបស់លោកថាស៊ីនក៏បានចារងការវាយប្រហារពីយោធាផងដែរទាំងពីរនេះលោក
លោកអាចប្រមាល់ឬក៏ដូចជាអាចជម្រាបបានទេថាក្រុមគ្រួសារក៏ដូចជាអ្នកដឹកនាំណាដែលពាក់ព័ន្ធនឹងអំណាចដឹកការនឹងចាប់ផ្ដើមធ្លាក់ចុះនៅធ្លាក់ស្រុតដូចថាខាងយោធាផងខាងគណៈបកប្រឆាំងផងខាងអង្គការតុលាការពិភពលោកផងគឺសម្រាប់ថាកម្ពុជាក៏របស់កម្ពុជានៅទីបំផុតអ្នកទាំងបីទាំងបួននឹងចោមគណៈបកដែលថៃកាន់អំណាចសព្វថ្ងៃនឹង តើវាសនាអ្នកដែលនឹងคลายទៅជារបបផ្ដាច់ការនឹងคลายទៅជាយ៉ាងណានៅពេលដែលតកតងជាមួយនឹងហ៊ុនសែនតើបើលោកបើសិនជាលោកអាចបកស្រាយបើមិនអាចក៏មិនដេចតែចាស់សុំចេញបាទខ្ញុំចង់ឲ្យបងប្អូនយើងគិតអំពីទង្វើអាក្រក់ទង្វើបាបកម្មទង្វើខូខូដែលពួកផ្ដាច់ការមិនថាទីណាទេ តែនាំគ្នាបង្កអស្ថិរភាពបំផិតបំភ័យធ្វើឲ្យដល់ពលរដ្ឋធ្វើឲ្យពជាពលរដ្ឋខឹងសម្បាបង្កើតសត្រូវជុំវិញខ្លួនអង្គរៈរាប់ពាន់នាក់នឹងអាចមកពីអត់ចេះយកមនុស្សធ្វើរបងដោយព្រឹត្តិការណ៍លៃបានចែកមកពីដើមទីមកបើយើងយកមនុស្សធ្វើរបងទៅវាគួរសមវាគ្រាន់បានដែរ ប៉ុន្តែយើងឃើញថានៅក្នុងពួកប្រជាការនឹងរំលាយគណៈបកឈ្មោះទៅមុខក្នុងរដ្ឋសភាថៃក្នុងរបបយោធាថៃកន្លងមកនឹងចាប់អ្នកដែលមិនគ្រប់គ្រងនៅក្នុងរបបខ្លួននឹងដាក់ធ្វើទុកបុកម្នេញអញ្ចឹងយើងឃើញថាយូរនឹងឆាប់គ្រប់តែឃើញលទ្ធផលបែបហ្នឹងនេះបើនិយាយពីរឿងការដែលយើងប្រមាថមើលហើយខ្ញុំចង់ជម្រាបផងដែរថានៅក្នុង ថ្មីថ្មីនេះបាទម្សិលមិញម្សិលថ្ងៃនេះក៏សែនចេញមកហើយថាតែជាថៃណាបាទគឺមិនគ្រប់គ្រងនៅ MOU 44 នឹងទេគេស្នើសុំឲ្យលុបនៅ MOU នឹងទៅឲ្យកូនថាសិននឹងលុបអានឹងចេញទៅគេអត់គ្រប់គ្រងទេចា MOU 44 នឹងដូចនេះខ្ញុំដឹងថាពេលនេះ ទាំងខាងភៀកទីថៃទាំងខាងភៀកទីខ្មែរហ៊ុនសែននឹងឃើញតែកំពុងតែប្រជុំហ៊ុនសែននិងហ៊ុនម៉ាណែតនិយាយខ្លីមកនិយាយតែហ៊ុនម៉ាណែតទេបាទហ៊ុនម៉ាណែតរដ្ឋាភិបាលរបបប្រុងប្រយ័ត្នដែលដឹកនាំដោយហ៊ុនម៉ាណែតនេះកំពុងតែប្រជុំនឹងពជារដ្ឋដែលអត់ស្ពេញចិត្តអត់សុបាយចិត្តនឹងការដឹកនាំដែលសុកអានបានកាត់ឈឿលយកកោះគុជឈឿលល្មមហើយអស់ទាំងផ្ទៃទឹក 4,000 គីឡូម៉ែត្រការ៉េដែលជុំវិញតំបន់កោះគុជនឹងថែមទៅទៀតធ្វើឲ្យជាប្រធានសភាឲ្យពេលនោះណាពេលនោះគឺសម្ដេចសេអនុអត់ទាន់លោកអត់ទាន់ដែលធ្វើការមរណៈទៅឡើយទេនៅជាងោឡើយតាសម្ដេចសេអនុលោកសោយរាជអឺសោយរាជសោយទីបង្កត់នៅខែតុលាថ្ងៃទី 15 ឆ្នាំ 2012 ហើយដែលកិច្ចព្រមព្រៀងអីមិនកិច្ចព្រមព្រៀងនេះវាជាយេសយើងហនុសាណានៃការយោគយល់នឹងព្រមព្រៀងជាមួយសុកអានហើយនឹងត្រីក្រសួងការបរទេសថៃនេះសញ្ញានៅឆ្នាំ2001ដល់ពី2001ដែរបាទហើយយើងមើលឃើញមើល2001និង2012ហើយក្រោយមកទៀតស្ដេចនៅចងោដែរហើយប៉ុន្តែត្រូវធ្វើក្បត់ស្ដេចអដឹងទៅយើងដឹងពីថៃមកតើឬក៏គុជនឹង ឬក៏គុជនឹងគឺជាដឹងពីថៃមកវិញអញ្ចឹងនេះជាសំណាងថ្ងៃយើងមួយដែរអញ្ចឹងភាគីថៃក៏មិនពេញចិត្តនឹងរឿងហ្នឹងហើយយើងក៏មិនចង់ឲ្យមានការ MOU ណាទាំងមិនដែលបានបោះឯកភាពគ្នាពីរឿងព្រំដែនព្រំដែនដីគោកនិងព្រំដែនដីទឹកនៅម្ដងនឹងទៅទៀតនិយាយជាពិសេសព្រំដែនដីគោករឿងកោះរឿងលើកោះហ្នឹងដីគោកគឺកោះហ្នឹងហើយនឹងដីទឹកហ្នឹងដែលនៅដីម្ដងហ្នឹងព្រោះព្រោះអីវាអត់យុត្តិធម៌ចំពោះខ្មែរអញ្ចឹងមានជំរុញទៅតុលាការអន្តរជាតិទៅដើម្បីគេកាត់ ក្តីឲ្យយើងឈ្នះរីសាញ់ព្រោះយើងដឹងថាបើសិនជារុញទៅសិនបើយកករណីនឹងទៅរួចហើយគឺយើងបានជោគជ័យ 100% ហើយខ្ញុំមិនចង់និយាយតាដាទៀតទេបងប្អូនយល់នឹងបន្ទាល់ពេលនេះបងប្អូនត្រូវដឹងពីយើងមានសំអាងទៅលើនេះប្រវត្តិសាស្ត្រដែលយើងធ្លាប់តែឆ្លងកាត់តទៅមកក្នុងផងពីដើមទីមកហើយនឹងប្រាំងគូឲ្យទៀតប្រាំងសុខចិត្តអាចសុខចិត្តធ្វើជាសាក្សីយើងមានសិទ្ធិសញ្ញាប្រងបរីអញ្ចឹងទៅ យើងមានអនុសារណៈច្បាប់ឧបសម្ព័ន្ធមួយដែលបង្កើតឡើងដោយអង្គការអន្តរជាតិឆ្នាំ 1982 នឹងទៅទៀតដូច្នេះវាយើងមានកលាឈ្នះច្រើនប៉ុន្តែអ្វីដែលរបបក្រុងភ្នំពេញនេះភ័យហើយនឹងតកូលសាសិននឹងភ័យគឺ
Rip jump to young now, the light bone praying, we ban some right, but I don't we take. Jangai ban here, on sand pungler, the light pungler praying that drop ban, loy mout of Roy Ropper Lina, Rob Roy Lina, but by Roy Pon Lindola, yelling, Ropper Lina, and by Ropper Lina, and take it. ជួយអត់តនឯងពីព្រោះមិនតឹងដឹងកងត្រាខំខំពីណារោងចាណាក៏គេហ៊ានមកធ្វើដែរសិង្ហបុរីក៏គេហ៊ានបកថយបឋានដែរដូច្នេះបានតែដើរបបេបបាទៅរស់ប្រទេសចិនទៅរស់កតាទៅរស់សាអូឌីអារ៉េប៊ីហ្នឹងទៅឃើញតែពងសេដ្ឋកិច្ចកំពុងតែបះជើងឲ្យខ្ញុំសូមជម្រាបមួយទៀតតើតួងទៅនឹងប្រទេសអ៊ីរ៉ង់យើងឃើញតង្វើអាក្រក់របស់អ៊ីរ៉ង់ណាដែលបកកើតអាដ្រូនឲ្យសូវៀតទៅបាញ់អ៊ុយក្រែនរាប់ រាប់រយរាប់ពាន់ដុល្លារហ្នឹងគឺមិនតិចទេអ៊ីរ៉ង់ហ្នឹងអញ្ចឹងហ្នឹងគឺជាទង្វើបាបមួយដែលខុបខិតជាមួយពួកដៃការដើម្បីទៅសម្លាប់អ្នកស្រូវត្រង់នៅអ៊ុយក្រែនចង់ដោយសារតែអំណាចរបស់រុស្ស៊ីហើយយើងឃើញមួយទៀតថារុស្ស៊ីខ្លួនឯងហ្នឹងគឺកំពុងតែប្រឈមខ្លាំងដែរអានឹងមិនប្រឈមជាមួយបរទេសទេប្រឈមជាមួយពលរដ្ឋខ្លួនឯងហ្នឹងគឺខ្វះការងារធ្វើច្រើនណាខ្ញុំមើលកសែតថ្ងៃនេះពីរុស្ស៊ីមកវ
ຢ່າເປັນແຕ່ຕົວນັ້ນອາກົບຊວນຕໍ່ມາເສດຖະກິດພິພົບໂລກເກຄຽບໃຫ້ລຸຍແດ່ໃນຄາວປະເທດຣັດຊີແດ່ອັນຕະຣາຊາດຄຽບແດ່ຊິດັກຕົນະກຳນັ້ນຄືມັນឲ្យຢູ່ລຸຍໂດຍປະໂຈໂຈໂຕປະເທດຣັດຊີໄວ້ນັ້ນສະມານ 300 ដុល្លារ 50,000 ដុល្លារមកជួយប្រជាសភាពជាស្បៀងជាអីឲ្យប្រទេសអ៊ុយក្រែនវិញហើយប្រទេសអឺរ៉ុបមួយចំនួនទៀតសល់ប្រមាណ 3 ឲ្យ 200 50,000 ដុល្លារនេះគេទុកសម្រាប់ជួយទៅកន្លែងផ្សេងៗអាចជាទិញជាសភាពជាអីនៅឧបត្ថម្ភពីខាងនោះថែមទៀតក៏មិនដឹងដែរអញ្ចឹងខ្ញុំចង់បញ្ជាក់មកវិញថាបន្ថែមទៅលើ បន្ថែមទៅលើអ្វីដែលរុស្ស៊ីបានធ្វើបាបមកលើអ៊ុយក្រែនអ៊ីរ៉ង់ក៏ធ្វើបាបមកលើអ៊ុយក្រែនដែរទីទៀតនឹងដល់រឿងកូរ៉េនឹងទៀតរឿងកូរ៉េនឹងក៏មិនប្រមាណដែរមនុស្សយូរដែរវាព្រោះអីតើកាលណារុស្ស៊ីបះជើងឲ្យកូរ៉េនឹងអាចបកមកវិញដូច្នេះតើទៅនឹងរឿងប្រទេសអ៊ុយក្រែនវិញដោយសារតែមានប្រ 50%ដែលគ្រប់គ្រងប្រទេសអ៊ុយក្រែនខ្លាំងទៀតផងមិនមែនគាត់ចង់ធ្វើបាបអ៊ុយក្រែនចង់ដកលុយដកអាកាយកម្មជាមួយទេប៉ុន្តែអាមេរិកឆ្នាំក្រោយនេះនឹងបុក ខ្វះការគ្រប់គ្រងពីក្រៅប្រទេសថែមទៀតរួមទាំងមេដឹកនាំនឹងកំពុងតែប្រឈមជាមួយនឹងជួនប្រាច់ការដែលគេកំពុងតែអាចICCកំពុងតែកាត់ដែលទៅហ្នឹងឲ្យរុស្ស៊ីមេដឹកនាំរុស្ស៊ីទៅICCហ្នឹងថែមទៀតអញ្ចឹងនយោបាយកន្លែងនេះគឺពិបាកណាស់បាទខ្ញុំឃើញថាកាន់តែធ្ងន់ធ្ងរឡើងហើយនេះវាតេតតងនឹងជាឱកាសល្អសម្រាប់ពួកអ្នកជាទៅបតៃយើងនៅទីនេះមកថ្លង់អាឡាមស្រែកនៅខាងក្រៅទៅទៀតបាទសូមទោស អូខេបាទឡានស្រែកបន្តិចវាសំឡេងអរគុណមិនទៅតិចតិចទេបាទមិនអីទេមិនទៅទៀតក៏បានដែរចា៎ដូច្នេះខ្ញុំនៅតែបន្តបន្តិចទៀតនៅក្នុងចំណុចនឹងខ្ញុំហាក់បីដូចជាឃើញដំរុយមួយដែលមានសង្ឃឹមខ្លាំងមែនទែនប៉ុន្តែខ្ញុំគ្រាន់តែចង់បានកម្លាំងចិត្តពីលោកពុទ្ធវណ្ណរិនថាតើគួរធ្វើយ៉ាងណាខ្លះនៅក្នុងចំណុចដែលថា ប្រទេសកម្ពុជាចាយើងមានប្រវត្តិសាស្ត្ររបស់យើងជាប្រវត្តិបើសិនជាយើងនិយាយពីកម្ពុជាក្រោមគឺជាទឹកដីរបស់យើង26ខែហ្នឹងអ្នកណាណាណាអូខេដឹងដែរហើយក៏មិនទាន់ចាច្បាស់លាស់ថាជារបស់យួនទាំងស្រុងដែរបើយើងនៅតែតស៊ូតវ៉ាហើយជនជាតិខ្មែរក្រោមរបស់យើងនឹងគឺនៅតែគាត់ការពារវប្បធម៌របស់គាត់ហើយនឹងគាត់បន្តូច ចង់ខ្លាយទៅជាកម្ពុជាដាច់មុខមកកម្ពុជាវិញប៉ុន្តែដោយសារតាអ្នកដឹកនាំរងីរបស់យើងនឹងគឺហាក់បីដូចជាបបងពួកគាត់ចោលប្រវត្តិសាស្ត្រនេះវាទាមវាពាក់ព័ន្ធជាមួយនឹងកោះត្រល់ផងដែរហើយជាពិសេសជាមួយនឹងអាកោះគុតនឹងផងដែរវាមាន
ពីប្រទេសសងខាងគឺប្រទេសយួនហើយនិងប្រទេសថៃនេះឯងគឺកំពុងតែគៀបស៊ីក៏របស់យើងដោយសារតែយើងមានវាសនាកម្ពុជាមានមេដឹកនាំរៀងមិនសូវគ្រប់ទឹកហើយរៀងកញ្ជើធ្លុះផងនោះធ្វើឲ្យគេគៀបស៊ីហើយជាពិសេស ផតាងដែលជាក់ស្ដែងនេះដូចខ្ញុំលើកមកមុនអញ្ចឹងបើកោះគុតទឹកដីរបស់កោះគុតប្រវែងពីកោះមកកម្ពុជាតែ30គីឡូវាខុសដាច់ពីប្រទេសថៃមកកោះគុតនឹងដល់តែ80គីឡូវាខុសដាច់មួយដីដូចជាកោះត្រល់អញ្ចឹងគឺ15គីឡូរបស់ខ្មែរហើយតែ45គីឡូទៅប្រទេសវៀតណាមអញ្ចឹងសរុបទៅ ទាំងអស់នេះយើងត្រឡប់មកមើលយុវជនវិញតើហាក់បីដូចជាជ្រួលច្បល់មិនថាតាមផ្លូវវប្បធម៌ទំនៀមទម្លាប់អីពួកគាត់ជ្រួលច្បល់ខ្លាំងណាស់រឿងប្រទេសជាតិហើយអ្នកខ្លះហ៊ាននិយាយការពិតជាពិសេសនៅក្រៅប្រទេសមួយនៅប្រទេសកូរ៉េប្រទេសជប៉ុនអីជាដើមប្រទេសផ្សេងៗជាអាមេរិកក៏ដោយប៉ុន្តែនៅក្នុងប្រទេសកម្ពុជាក៏ចង់ណាស់ទៅហើយបេះដូងខ្មែរគឺតែមួយទេគឺដូចតែគ្នាទេប៉ុន្តែត្រូវបានគេបិទមាត់បិទជាតិដូចយើង
ពួកនៅប្រទេសរុស្ស៊ីអីនឹងជាដើមរបបផ្លែការកំពុងតែធ្លាក់ខ្លាំងមែនទែនយើងគួរតែចាប់អារម្មណ៍នៅក្នុងពេលនេះសំខាន់បើសិនជាយើងធ្វើទៅបានកុំខ្លាចឡើយអន្តរជាតិគឺចង់និយាយខ្ញុំសុំសាមឡើងវិញតិចថាអ្នកដឹកនាំប្រទេសមិនព្រមប្តឹងដូចជាហុងកុងព្រមប្តឹងប៉ុន្តែបើយើងបដូរអ្នកដឹកនាំប្រទេសបានហើយហ៊ានប្តឹងដោយលោកសំរង្ស៊ីលោកខ្លាហានគាត់ហ៊ានធ្វើទាំងអស់ដើម្បីជាតិនិងមាតុភូមិនិងទឹកដីរបស់
ប្រសាទព្រះវិហារមកដូច្នេះទោះបីអភិសេកឡើងកាន់តំណែងហើយមកចង់បានទឹកដីនេះទៀតកុំថាឡើយហ៊ុនសែនទៅដោះស្រាយមិនបាច់ដោះស្រាយក៏បានអ្វីដែរព្រោះយើងជ្នះរួចតែហើយអានេះខ្ញុំយល់ឡើយកន្លែងហ្នឹងខ្ញុំខ្ញុំមិនចង់រំលឹកទេប៉ុន្តែបើសិនយើងនិយាយអំពីការដែលយើងនិយាយថាបើសិនយើងមានមេដឹកនាំឆ្នើមយើងអាចប្តឹងកុំថាឡើយបានក៏ត្រូវវិញកម្ពុជាក្រោមក៏ត្រូវបានវិញដែរព្រោះថារបបដែលថា ចង់បានទឹកដីយើងហើយក៏យើងយកមកបានដែរអញ្ចឹងយើងងាកមកត្រឡប់មកវិញមកខាងប្រទេសថៃវិញគឺយើងកាលណាតែយើងប្តឹងហើយយើងហ៊ានប្តឹងយើងបានកោះរបស់យើងមកវិញហើយយើងនឹងអាចធ្វើឲ្យអន្តរជាតិបំផ្លាញចោលក៏ដូចជាកំចាត់ចោលអ្នកដែលដឹកនាំផ្ដាច់ការក៏ដូចជាប្រទេសរបស់គេមានគណៈបកប្រឆាំងនិងយោធាចាំ ធ្វើរដ្ឋប្រហារអីនឹងជាដើមដូច្នេះរបបផ្ដាច់ការនៅក្នុងពិភពលោកនេះត្រូវតាដាច់គួរតែម្ដងអញ្ចឹងត្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកពុទ្ធវណ្ណរិនជួយផ្ដល់អនុសាសន៍ក៏ដូចជាយោបល់ល្អល្អដែលផ្ដល់ជាដំបូលមានទៅដល់យុវជនជំនាន់ក្រោយថាតើបងប្អូនជឿនរួមជាតិខ្មែរជួយជាតិយើងដោយរបៀបណាបើលើកអំពីហេតុផលដែលខ្ញុំបានចាលើកឡើងមកហើយចាខ្ញុំបានអត់ បាទអរគុណអ្នកស្រីសុធារីបាទខ្ញុំអាយអ្នកបាទអ្នកស្រីបានលើកយកកម្លាំងយុវជននៅប្រទេសកូរ៉េនៅប្រទេសជប៉ុនថ្មីៗហ្នឹងក្នុងរយៈពេល រួមគ្នាជាមួយនឹងលាវវៀតណាមកម្ពុជាហ្នឹងថាមានរហូតដល់10,000នាក់10,000នាក់ហើយគឺឃើញថាកម្លាំង บ่ปีมื้อเนี่ยจีนบ่ปีมื้อบ่ได้ทําสั่งแต่ 50% ពលរដ្ឋរស់នៅកូរ៉េមិនមែនជាពលរដ្ឋរស់ចេញមកពីតែទីក្រុងភ្នំពេញឬមួយចេញពីក្រុងបាត់ដំបងឬមួយចេញពីខេត្តកំពតអីទេគឺថាជាពលរដ្ឋរស់នៅពេញក្នុងប្រទេសកម្ពុជាតែម្ដងលហើយចំនួនយុវជនដែលនៅកូរ៉េចេញការតវ៉ាចេញបដកម្មនេះបានសេចក្តីថា
ហើយប្រទេសជាច្រើននៅប្រចាំបពាដែលផ្ដួលរំលំបានផ្ដួលរំលំមេត្រកាងគឺថាជា
Leng Sotheary Mr.
ចំណុចຈັ່ງມັນຖ້າບໍ່ຄິດຕຶ້ງເວຜ່າ ដល់ពេលវារាវទៅគឺផ្ទៃកាលានឹងស្មើតែ 100 5 គីឡូម៉ែត្រការ៉េប៉ុន្តែវាយើងបានតែ 5 គីឡូម៉ែត្រការ៉េចុះយើងយកសម្ញងផុតហ្នឹងណាក៏វាជារបស់យើងដែរប៉ុន្តែឥឡូវគេគ្រប់គ្រងអញ្ចឹងតើតើងនឹងការជំរុញថាតើយុវជនយើងត្រូវធ្វើបៀបបែបណាឬក៏ពលរដ្ឋយើងត្រូវធ្វើបែបណាយើងត្រូវតែជំរុញឲ្យជំរុញទៀតបើជំរុញបែបម៉េចគឺថាដាក់ញាត់ទៅដឹងតារាការអន្តរជាតិហ្នឹងវាមិនទាន់គ្រប់គ្រាន់ទេវាព្រោះគេយករដ្ឋទៅប្តឹងគេមិនអាចយកប្រជារដ្ឋទៅប្តឹងទេអញ្ចឹងដល់ណាជាតំណាងនៃវិជាពលរដ្ឋសពថ្ងៃហ្នឹងទោះបីខុសច្បាប់ក្តីគេទទួលស្គាល់ហ៊ុនសែនរបបប្រុងប្រយ័ត្នទេ តែបើសិនជាយើងធ្វើឲ្យនៅតែបង្ើយនៅតែដេកនៅស្ងៀមអានោះពេលនោះគឺលោកប្រធានសំរងស៊ីក៏បានប្រកាសដូចតែនៅក្នុងកាលឡាយជាមួយមនសិការក្តីថ្មីៗកន្លងទៅនេះការវិធានទឹកហ្នឹងបាទពីថ្ងៃកន្លងទៅនេះមកក៏គាត់បានបរិយាយខ្លះៗមកឲ្យដែរដែលថាបើសិនបើថៃបើសិនបើថៃបើសិនបើរដ្ឋថៃបាលនៅតែរបបប្រុងប្រយ័ត្ននៅតែគប់ខិតជាមួយថៃបែបនឹងទៀតយើង នឹងឲ្យមានការតស៊ូមួយទៀតគឺបង្កើតជារដ្ឋាភិបាលសមោលអានឹងអត់ខ្លាយទេបង្កើតរដ្ឋាភិបាលក្រៅប្រទេសពីព្រោះជនជាតិខ្មែរនៅក្រៅប្រទេសរួមទាំងអ្នកនៅក្នុងស្រុកផងដែរទោះបីនៅក្នុងស្រុកមិនហ៊ានទេបន្តែឆាត់តែបកគាត់គ្រប់គ្រងនឹងបង្កើតរដ្ឋាភិបាលក្រៅប្រទេសទៅប្រឹងខ្លួនឯងហ្មងទៅប្រឹងខ្លួនយើងទោះបីមិនទាន់នៅក្នុងដឹកនាំប្រទេសក្តីតែនេះជាបំណងមួយដែលគាត់បានមានប្រសាសន៍រួចទៅហើយយើងត្រូវត
bây nâng dựa cả đây có cút nâng tục đơn tư tà la ca trong lợi ế hay thôi bà tạc cám là ngay chỉ đọc bây hai buổi dừng phô nô tì trong lo bình chứ cái này đẹp trong một phòng dây thu được sạp nó dây để lại Facebook nó hay nâng bật tôi mà tiết dừng phô nô và lại xây tiết đây là miền sạc cam một tiết dựng đăng thà mình đâu xuyên tế đâu thua sạc cam một tiết và phiên rồi lưng bật to là hôn phần tay có mấy bóng hôn ở sạc cơ mời sọ nè dừng ai bán có cút cả đây nâng tục ta bên nước hay tôi là cao trả chuyện mấy dừng ai bán có trò hay ở dương mình tuân kịch đó từ Campuchia ra ông tế vì đâu không sẽ đây sẵn không bỏ dưỡng và từng bàn trên sản phẩm vui chân nắm đâu sao mà pay buôn chân nắm thêm tiết thì chẳng bê đề dương đang thả ra bọc không không bình nâng nâng đua rồi lốm hay đặt đặt ngon bị chia tập tay nâng từ cục rô bà tế đặt ngon bọn hôn bị chia bà rốt bê nụ cũng lăng dương mò ruông bình tổng ó mai cái ra ông mai cái đá nó nâng chạp đây kia ai chạm tay kia bên nâng dương đằng tròn mình tròn cứ cầm lăng dương cái là lăng lăng ấy để chỉ nói dương trâu từ tiêm kia tam câu chấp bắp là đá rồi được luôn ca để khúc luôn tiền tiền ngày dương từ thô bài nâng dương ai miền mà show bài xây bằng con cầm ó sừng không phải sợ tại là bộ bón thì dương trâu để dây ẩm pi ở quay để dương bật thiên là bón điện dương trâu chui dương mây chui chít dương mây là bộ bón khơi gì tập hai nâng dương mơ kê chưa cầm rù nâng đầu bật tê bong là đây chuẩn cái sọc nia những đăng thằng nó không ai dương về miền duân miền chiên này nấu bị cào ấy vận tải không ai nấu bò tê có miền không biết không ai chả đại hay không ai nấu nóng sọc nắng có cơ chỉnh chém chết mùi
quất mình cho luôn mình bên miền tập quất mình quan tru đấy quất mình cho luôn khơi tập cam phiền trên dịch rau dịch xa thì nào bật tay nông chết nông bể đâu bật cho luôn đấy và nông nào bám chỉ cho nó có miền này cho luôn quan tru dương xa này tới kê mình trong này dễ đời xa tới kê được nông mật là mật cả phơ phù về chân lại bị chật kê ngọt chân chân rôm chạm bề muối bề nào đây lục thiên đầy ti đo đậm nạ cao bụi thở tôi tập cao độ thành ba cao cao bật tay nữa ngàn nâng cho mình cho để đồ nông nữa bài hôn sáng nó có phong tập thấy đây một cửa lối hôn sáng mà còn đang còn đang chào đấy thảo tôi nào tôi đấy bị giặt phong ở nông bên đây thằng mình bên đây có đen mũi hay son tập tiếp đấy nó ở quân son tập tiếp đâu và phong ở yên bồng bát để mai chào thầy chịu tiêm chia phê để về chuẩn này chẳng chỉ phê để về coi chẳng cứ tha về ai như để thua bấy này chẳng quên để to su cà phê tức đấy về tôi chỉ chụp chào để đẹp bọn chi bồng ra yong thua yong ai bỏ ra tê về tôi chia đẹp sna chia ở nước sna chia luôn đó mình sẽ chết không ai nào phụ nữa chắc chắn trâu chạy số bạc chứ bọn bốn trâu thôi giờ mày bọn bốn mà tham ăn nhưng bán để dây không về thì cả mười hai ngày bốn sờ mày sờ ngày nè về cả ngày tết nè sờ mày nè nè tha dưới ai biết một hay buồn màu xong tay mà mau chui và tay chết mau mà mau nó chui giờ mày tiệt mà mau nó cứ chui chứ về là dừng like Facebook nữa share tờ và chơi comment chơi like tờ để nó crowd xong nữa hãy để được nông sóc tiện tương tam bẹp xích nổ bóng bốn vô phê về liên màn tích nữa mà mau nâng đọc phạm này tí nâng tiện tương tổ bóng bốn chui thả nè lâu cho nạp ca đi ca đạc rưu cờ khềm đi mì miệng sạc gầm phì bẹp bẹp đi chui đạp nìa dương bà to mà chô con trô phong hay bởi kè nà miệng bà tạc cắm ôi mà chô rùm chui phong mà thái dương chui ta mà thái chui ta mà mau mà phay bay mau tiết sạc rập sạc sạc rạp sạc rạp sạc rạp bay mau tiết sạc rạp thuê xinh cho mùi bê lì kên lì ấy chân mà thay vì thay nâng mà bảo mạng mau tiết tâu mà phay bốn bóng dân xong ta bảo mau nghe mà bảo hôn thuê thuê cho hạ bê lì phê chân mình chạy chú nè mà tay khăn ông mà khái viên sang thay chân ai chui mà thay bàn bà bà bì khái dân chui bì thay bàn bay khái dân chui bay thay bàn chân mình dân mình thơ bà ta cam rồi ngay nè rồi khai nè bay khai mà đòn tới cho bóng bóng bà châu luôn mà bay thay bà để dân thơ nâu đi xì dân thơ buôn thay đó bà mà chân nam dân thơ mà đòn nữa bà chân nam ấy thơ bà ta cam buôn thay bóng nâu đi xì miền đập bì mà thay mà thay mà thay bì thay dân chả đàn để xe bóng bóng châu luôn bà bê và liên chay đồng lệch bà nâng nữ ní chom chia chụp nội mùi để nhóm tròn lợn máu nó thả tài chung chú dít đòn biệt mệnh tí bí tạ thô rương thả bì cả dưỡng khả dân chó nó rộp xài điện nâu ở mệnh đi mà rộp xài điện mà thằng ấy mà điện xong ta mà khai xong ta mà đỡ la đi nông mà điện bởi dương rộp xài điện dựng mai rộp xài đỡ la có được 300 rộp xài này dương chui tại ban trăm ta pram mơn điện của dương vô đây và pram mơn điện của dương vô đây bị prua và lên là đạo thầy trên như đi 18 điện ngày bà ta cám ai chỉ đọc bằng bấy ạ và nó lo bây giờ xong rồi cho luôn chui bà ta cám cho luôn tổng hợp này mà thằng ngày nữa mà cho luôn mà vừa rồi lâu sau mà khai đi ta và hay nên mà điện để mà cho luôn nữa xong người ta gặp từ điện đầu tiên thì điện sau xong rồi ban tập ram điện có bay điện phải vô đây và bay điện và con nưng mà rồi điện được sao bay rồi điện bắt đây chứ bây giờ mình điện vô từ và ban từ đó ram điện bay ram điện con nưng mà rồi điện với ban ram rồi điện bắt đây mà cho luôn mà đấy không cần là kết lấy đi ní chụp búa, về bên lía hay là thà vi ca bom phun, bom sập tứ, bơm pram, vô thà pram bên nẹt, nước non ở đây nứng, nhưng mà thà chui được ngon kia đây, mà non mà khai nứng, nhưng ai chui ban đất non phần và nhưng ai chui ban, nẹt kia tứ có bên kia non mà cầm đua xa bên kia bay nẹt và bay nẹt nhưng xong tại bay là lá non mà khai nứng bay là lá mà khai nhưng ai cắt lay để stop up một đó mà tôi chuẩn bị để lại và đang ăn hamburger mỗi tập pila hà sếp mang tới lại hamburger pì phong nè chẳng những chui chiết những đòi đặc biệt đơn của protein chiết những cái phong trào cả bỏ vô rồi chui mình bên ta khi những tịnh thui những tàu chui khnhiệp bán này tới cho luôn cùng làng khnhiệp bỏ vô cho luôn cùng làng khnhiệp tiền lâu tu tiền bị phong lâu chứ bậc mai tu tiền bị phong lâu bay liền nè nó những cái bay liền nè nè nó sọc Thái có miền nè Korea Japan có miền America Canada Brang nơi nào như sẽ lên Australia có miền nhưng chui ban mình tin nhé để không mà khai bây giờ sau kia đó nên chụp được trong này thà vì cả buổi tiệc
តើតោងតើនឹងការជួយជាតិមួយទៀតតើតោងនឹងរឿងជួយទំនាក់ទំនងជាមួយជនជាតិបរទេសខ្ញុំខ្លេចថាមានសប្បញ្ញបនេះក៏មានជនជាតិបរទេសគេមកជួយយើងដែរដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហ្នឹងគេស្ម័គ្រចិត្តជួយយើងដែរបាទកន្លែងខ្លះទៅគេជួយជាដល់ពីចោលមិនចេញមុខទេតែគេជួយយើងខ្ញុំបានប្រជាធិបតេយ្យដែរអញ្ចឹងបរទេសដែលចង់បានប្រជាធិបតេយ្យគេមកជួយខ្មែរនេះតស៊ូមតិ ចលនាថ្មីនៅបីតែចុះរឿងអីខ្មែរដូចគ្នាដែលកំពុងតែរួមគ្រោះមកជួយខ្លួនមិនក៏មិនជួយខ្លួនឯងផងអានេះខ្ញុំសូមគណៈលើកមកជាសំណួរខ្លះៗណាបើតែខ្ញុំយល់ថាបងប្អូនទួលឡើងពេលនេះយើងឃើញដោយសារតែភ័យបងប្អូនអស់សង្ឃឹមណាកុំអស់សង្ឃឹមអីសោះកុំអស់សង្ឃឹមពីព្រោះបងប្អូនកំពុងតែឈ្នះបងប្អូនរួមគ្នាបងប្អូនឈ្នះតស៊ូមតិមកទួលឡើងពេលនេះតាំងពីគេរំលាយគណៈបក្សសង្គ្រោះជាតិ2017បាទមកទួលឡើងពេលនេះ2028 4នេ
bay ban này hà lâu nó kia là lộ tự lộ mà bay dân tham tiền bắt tôi na đi bom phô nó tự mua kia là đài hay bom phô đạp bám gì chốn có kì chín nai nương là bom prai ca nương đài kì chong chui và tay kì chong rom cham pe mui đài miên cầm lang thua thạch thôi kì ruo ca đó na cầm oi ta kì chui hay kì slap á anh em sắp khăn à bởi kì chui hay slap cứ cái mình miên sầm khấm kia mình chui đi và tay mình xin dương phương sạc cam mà phê bên mua để xa đây mà đào bọc tôi khăn đôi một bọc tôi xa đây nhập lực bị đào ti mau cao sự chi sinh nhà con ông Paris hay là phụ Siri để cái phát tạc cam nâu trang được phụ Đại ca hay nâu nâu Ukraine để cầm tro ai kia chui ấy tập hoa nâng nâu và tay xây xây tiết đó nâu bằng là đen nâu ấy nâu ạ cứ cái room kia tôi qua chia biên chụp chơi ai nâu nâu hàng nông hay bỏ qua nâu hàng nông để xa thì sạc cam được biết nâu hàng cao nâng lắm ក៏កាន់តែមានសង្ឃឹមមកលើគ្នាយើងថែមទៀតដូច្នេះពេលណាដែលវាឆក់ដៃគ្នាបងប្អូនក្នុងខាងក្រៅចាប់ដៃគ្នារបបនោះកាន់តែនឹងដួលរលំមិនខានឡើយនេះជាចំណុចខ្លះៗដើម្បីជម្រាបមកថាជួយជាតិដល់របៀបបែបហ្នឹងមិនបាច់ចាំទោះបកគោបកការទេយើងត្រូវចេះធ្វើចៅបាទធ្វើចៅកន្លែងនេះគឺធ្វើចៅស្រឡាញ់ជាតិកន្លែងទេសានេះនៅខាងក្នុងធ្វើចៅស្រឡាញ់ជាតិចៅលួយស្រឡាញ់ជាតិកុំឲ្យកបាច់ដើរពើងទ្រូងឲ្យគេឯងដឹង ណាប៉ុន្តែបងប្អូនចិញ្ចឹមចិត្តលោកប្រធានក៏បានប្រាប់រួចតាចិញ្ចឹមចិត្តតស៊ូដកនៅក្នុងបេះដូងពេលណាខ្មែរខាងក្រៅលើកឈរខ្លាំងពេលនោះទុកមិនជាប់ទេត្រូវហើយហើយយើងក៏មិនប្រាប់ថាពេលណាត្រូវទៅដែរពេលនេះយើងអត់ប្រកាសទេមិនត្រូវទៅគឺទៅស្ងាត់ស្ងាត់តម្ដងបណ្ដោយទៅព្រោះយើងរងចាំឲ្យកម្លាំងយើងវាចេញជារូបជារាងនៅក្នុងឆ្នាំ2026ខាងឡើងហើយអញ្ចឹងបងប្អូនបាទសូម អរគុណហើយខ្ញុំសូមជម្រាបប៉ុណ្ណេះហើយយើងនឹងទៅពេលវេលាមួយម៉ោងហើយដែរសូមជួយផ្សព្វផ្សាយបន្តចាសសូមអរគុណលោក